ក្នុងគណៈពេលដែលលោកអ្នកបងកំពុងតែថ្វាយដង្វាយយើងក៏ចង់គោរពអញ្ជើញលោកអ្នកគ្រូលាហើយនិងអ្នកគ្រូពិសីក្នុងការដែលនាំព្រះបន្ទូលនៅព្រឹកនេះផងដែរGod is good. The Holy Spirit was definitely here. Jemrupsua, tengaknia. It's a joy for me to be with you this morning. But ti omno របស់ខ្ញុំដែលបានចំណាយពេលជាមួយលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលហ្វាយបង្គំរបស់យើងនៅថ្ងៃនេះ Some of you don't know me. I'm Lia Kong. បើសិនជាលោកអ្នកបងប្អូនដែលថ្មីមិនទាន់ស្គាល់ខ្ញុំដល់ហើយខ្ញុំមានឈ្មោះថា Lia Kong. And I think we have our family photo that I like to show you. Yeah. ហើយខ្ញុំមានរូបថតក្រុមគ្រួសាររបស់ខ្ញុំដែលខ្ញុំចង់បង្ហាញលោកអ្នក I think most of you recognize my husband Mark Kong. ខ្ញុំជឿថាលោកអ្នកបងប្អូនស្គាល់ស្វាមីរបស់ខ្ញុំលោកគ្រូម៉ារ៉ា And my two lovely girls who are unfortunately in America studying at college. ហើយកូនស្រីទាំងពីរនាក់របស់ខ្ញុំជាទីស្រឡាញ់ឥឡូវនេះកំពុងតែសិក្សានៅសាកលវិទ្យាល័យនៅអាមេរិក They miss you all terribly much and can't wait to come back to visit. ហើយពួកគាត់ទាំងពីរនឹកលោកអ្នកបងប្អូននៅក្រុមជំនុំរបស់យើងខ្លាំងមែនទែនហើយគាត់ទន្ទឹងរង់ចាំដើម្បីមកលេងស្រុកកំណើតវិញ But I'm so thankful I have my son in the room somewhere. ប៉ុន្តែខ្ញុំក៏អរគុណព្រះអង្គដែលនៅសល់កូនពៅកូនប្រុសអត់ដឹងថាឥឡូវនេះនៅណាទេ Today we want to talk about discipleship. ដូច្នេះព្រឹកនេះខ្ញុំនឹងចែករំលែកជាមួយនឹងលោកអ្នកបងប្អូនទាំងអស់គ្នាជាមួយនឹងមេរៀនក្នុងការបង្កើតសិស្ស And we're going to read Matthew 28:18-20, which I think you all know. អញ្ចឹងយើងនឹងអានអត្ថបទគម្ពីរសៀវភៅម៉ាថាយជំពូក28ខ18ដល់20ទាំងអស់គ្នា I'm going to let her read it. សូមអានជាមួយគ្នាព្រះយេស៊ូវយាងចូលមកជិតគេហើយមានព្រះបន្ទូលថាខ្ញុំបានទទួលគ្រប់អំណាចទាំងនៅឋានបរមសុខទាំងនៅលើផែនដីដូច្នេះចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសន៍ឲ្យធ្វើជាសិស្សហើយធ្វើពិធីជ្រមុជទឹកឲ្យគេក្នុងព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធត្រូវបង្រៀនគេឲ្យប្រណិប័តតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបង្គាប់អ្នករាល់គ្នាចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់អវសានកាលនៃពិភពលោកThis is Jesus's assignment to us. នេះគឺជាកិច្ចការដែលព្រះអង្គសព្វប្រតិឲ្យយើងទាំងអស់គ្នាធ្វើ And then in Acts 1:8 Jesus says, "But you will receive power when the Holy Spirit comes on you and you will be my witnesses in Jerusalem, Judea, Samaria and the ends of the earth." ហើយនៅក្នុងសភើកិច្ចការជំពូក1ខ8បានចែងថាប៉ុន្តែអ្នករាល់គ្នានឹងទទួលឫទ្ធានុភាពមួយគឺឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកសន្ធិដ្ឋលើអ្នករាល់គ្នាអ្នករាល់គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំនៅក្នុងក្រុងយេរូសាឡិមក្នុងស្រុកយូដាទាំងមូលក្នុងស្រុកសាម៉ារីនិងរហូតដល់ស្រុកដាច់ស្រយាលនៃផែនដី I'd like to ask you a question this morning. ដូច្នេះខ្ញុំក៏ចង់សួរលោកអ្នកបងប្អូននៅសំណួរមួយចំនួនដែរត្រង់ត្រង់ព្រឹកនេះ If you ever heard me teach before, I like to ask lots of questions. បងប្អូនបងប្អូនដែលធ្លាប់សិក្សាព្រះបន្ទូលជាមួយខ្ញុំដឹងថាខ្ញុំចូលចិត្តសួរសំណួរច្រើនណាស់ I like to give you lots of scriptures because I love the word of God. ហើយខ្ញុំស្រឡាញ់ព្រះបន្ទូលបងប្អូនអញ្ចឹងរាល់ពេលដែលខ្ញុំមានឱកាសក្នុងការចែកចាយខ្ញុំតែងតែឲ្យលោកអ្នកបងប្អូននៅខគម្ពីរជាច្រើន But let me ask you this morning, how many of you have been on an airplane before? Please raise your hand. ប៉ុន្តែសំណួរទី1ចាប់ដើមលោកអ្នកបងប្អូនប្រមាណអ្នកធ្លាប់ជិះយន្តហោះ How many of you would like to go on an airplane? Raise your hand. បងប្អូនប្រមាណអ្នកដែលចង់ជិះយន្តហោះ How many of you are scared to death and say I would never ever in my life get on an airplane even if you paid me? លោកអ្នកបងប្អូនប្រមាណអ្នកទៀតដែលថាអត់ទេអ្នកគ្រូចេញលុយថ្លៃសំបុត្រយន្តហោះឲ្យខ្ញុំក៏ខ្ញុំមិនជិះដែរខ្ញុំខ្លាចខ្ពស់
Well, if you've been on an airplane, then you know that this is something that they do. As soon as you get on the plane, they talk to you. អញ្ចឹងបើសិនជាលោកអ្នកធ្លាប់ជិះយន្តហោះនៅពេលដែលយើងឡើងដល់យន្តហោះភ្លាមគេបិទទ្វារយន្តហោះកិច្ចការទី1ដែលគេនឹងធ្វើគឺគេនឹងនិយាយមកកាន់អ្នកធ្វើដំណើរទាំងអស់ They tell you, don't worry, we will make the plane safe for you. អញ្ចឹងគេនឹងចាប់ដើមធ្វើបបបង្ហាញប្រាប់ថាកុំបារម្ភឲ្យសោះធ្វើដំណើរជាមួយគ្នាលើយន្តហោះនេះយើងនឹងមានសុខសុវត្ថិភាពទាំងអស់គ្នា If anything happens to the plane or the air in the plane, an oxygen mask will fall from the ceiling to help you. អញ្ចឹងបើសិនជាមានអ្វីកើតឡើងនៅលើយន្តហោះហើយធ្វើឲ្យអត់មានខ្យល់អុកស៊ីសែនដើម្បីដកដង្ហើមនឹងមានម៉ាស់មួយនៅពីមុខលោកអ្នកនឹងធ្លាក់ចុះមកAnd then they give you this instruction. ហើយបន្តមកទៀតគេប្រាប់នៅកិច្ចការមួយនេះ They say make sure that you put on your oxygen mask before you help those around you. ត្រូវតែពាក់ម៉ាស់អុកស៊ីសែននេះខ្លួនឯងជាមុនសិនមុនពេលដែលអ្នកនឹងជួយអ្នកដែលអង្គុយនៅក្បែរអ្នក So if you have your oxygen mask on, then you have oxygen, you're breathing normal, then you're able to help those around you as in the picture.អញ្ចឹងបើសិនជាលោកអ្នកមានបញ្ហាស្ថានភាពនឹងកើតឡើងធ្លាក់ម៉ាស់អុកស៊ីសែននឹងមកភ្លាមយើងអង្គុយនៅកន្លែងហ្នឹងយើងទាញមកយើងពាក់ភ្លាមហើយបន្តមកទៀតបានយើងដកដង្ហើមហើយយើងមើលអ្នកនៅចិត្តយើងបានយើងជួយពួកគេបើសិនជាគេត្រូវការ But if you don't put your oxygen mask on first and then you try to help other people you'll pass out and you won't be able to help anyone អញ្ចឹងបើសិនជាយើងអត់ធ្វើតាមកិច្ចការដែលគេប្រាប់យើងសវេសវ៉ាជួយអ្នកនៅចិត្តយើងសិនដូច្នេះមិនបន្តិចទៀតយើងនឹងចាប់ដើមអត់មានខ្យល់អុកស៊ីសែនយើងនឹងស្លាប់ហើយយើងនឹងអត់បានជួយអ្នកដែលនឹងអង្គុយក្បែរយើងទេAnd I think this is a beautiful picture of our life with God. ខ្ញុំជឿថារូបភាពមួយនេះគឺជារូបភាពមួយយ៉ាងស្រស់ស្អាតក្នុងការដែលយើងអាចយកមកឧទាហរណ៍ក្នុងដំណើរជីវិតរបស់យើងជាមួយនឹងព្រះអង្គ It's hard for you to help other people around you if you aren't connected to God and you aren't connected to the Holy Spirit. អញ្ចឹងពិបាកមែនទែននៅពេលដែលយើងព្យាយាមជួយអ្នកដទៃផ្សេងទៀតតែខណៈពេលដែលយើងខ្លួនឯងអត់នៅជាប់ជាមួយនឹងព្រះអង្គអត់នៅជាប់ជាមួយនឹងព្រះវិញ្ញាណដ៏វិសុទ្ធ But if you haveoxygen flowing into your life or you have the Holy Spirit and God flowing in your life it's easy for you to help other people ប៉ុន្តែនៅពេលដែលដំណើរជីវិតរបស់យើងជំនឿរបស់យើងយើងនៅជាប់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទយើងនៅជាប់ជាមួយនឹងព្រះវិញ្ញាណដ៏វិសុទ្ធវាចេញមកពីក្នុងមកខាងក្រៅយើងជួយបងប្អូនដទៃដោយភាពងាយស្រួល And that's why Jesus told the disciples go and wait for the Holy Spirit and when you have the Holy Spirit it'll be easy for you to tell about what I've done in your lifeអញ្ចឹងនេះគឺជាអ្វីដែលព្រះយេស៊ូវព្រះអង្គចង់មានព្រះបន្ទូលប្រាប់សាវករបស់ព្រះអង្គប្រាប់អ្នកជឿទាំងអស់សូមទៅចាំសិនចាំទទួលរដ្ឋានុភាពចាំព្រះវិញ្ញាណដ៏វិសុទ្ធនៅពេលដែលព្រះអង្គមកដល់អ្នកបំពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធអ្នកនឹងធ្វើកិច្ចការដែលខ្ញុំប្រាប់អ្នកឲ្យធ្វើស្រួល In John 1:39 this is what Philip said to Nathanael he said come and see Jesus អញ្ចឹងមានសាច់រឿងមួយទៀតនៅពេលដែលលោក Philip គាត់បានហៅលោក Nathanael មកជួបព្រះអង្គមកជួបព្រះយេស៊ូវមកមើលអ្វីដែលព្រះអង្គធ្វើPhilip had gone and he had seen Jesus and he said I found Jesus I found the Messiah អញ្ចឹងលោក Philip ក៏បាននិយាយប្រាប់ទៅកាន់បរមអ្នកទៀតថាខ្ញុំបានជួបព្រះយេស៊ូវខ្ញុំបានជួបព្រះមេស៊ី But Nathanael wasn't sure he said are you sure you found the right guy ប៉ុន្តែលោក Nathanael វិញគាត់ថាច្បាស់អត់ថាជាព្រះមេស៊ីត្រូវក៏អត់ And Philip told Nathanael come and see Jesus see if I'm right បន្តមកទៀតបានលោក Philip គាត់បាននិយាយថាមកទៅមើលជាមួយគ្នាទៅជួបព្រះយេស៊ូវជាមួយគ្នា I want to tell you about a story about a lady in Mondokiri ខ្ញុំមានទីបន្ទាល់មួយចង់ចែករំលែកជាមួយនឹងលោកអ្នកទាំងអស់គ្នាគឺអំពីស្ត្រីម្នាក់នៅក្នុងខេត្តមណ្ឌលគិរី You might have heard the story from my husband before ហើយជាលោកអ្នកខ្លះបានស្ដាប់អំពីទីបន្ទាល់នេះហើយតាមរយៈស្វាមីរបស់ខ្ញុំ
This lady, there was two families in Mondokerry, and one of the ladies had a stroke. ចឹងមានគ្រួសារពីរដែលយើងស្គាល់នៅក្នុងខេត្តមណ្ឌលគិរីហើយស្ត្រីម្នាក់នៅក្នុងគ្រួសារមួយហ្នឹងគឺគាត់មានជំងឺស្លាប់មួយចំហៀងខ្លួន And my husband went to pray for her. ហើយស្វាមីរបស់ខ្ញុំបានធ្វើដំណើរទៅហើយអធិដ្ឋានឲ្យគាត់ And God healed her from her stroke. ហើយព្រះជាម្ចាស់ផងបានប្រោះគាត់ឲ្យជាចេញពីជំងឺស្លាប់មួយចំហៀងខ្លួនAnd after she was healed, the news began to spread around the village and to other villages that this lady was healed from her stroke. អញ្ចឹងនៅពេលដែលគាត់បានទទួលការប្រោះឲ្យជាពីព្រះអង្គការអស្ចារ្យមួយនេះបានល្បីរន្ទឺពីផ្ទះមួយទៅផ្ទះមួយពីភូមិមួយទៅភូមិមួយនៅម្ដុំនឹងគេបានឮអំពីអ្វីដែលព្រះបានធ្វើសម្រាប់គាត់ And a lady in another village heard this news and begged my husband and another to come pray for her husband.ហើយមានស្ត្រីម្នាក់ទៀតគាត់បានលើអំពីការអស្ចារ្យមួយនេះហើយគាត់ក៏បានមកសុំទទូចអង្វរស្វាមីរបស់ខ្ញុំលោកគ្រូទៅផ្ទះរបស់ខ្ញុំអធិដ្ឋានឲ្យប្តីរបស់ខ្ញុំផង You see her husband had a stroke as well and every day she had to carry her husband to the toilet and he couldn't walk ប្តីរបស់គាត់គឺគាត់ស្លាប់មួយចំហៀងខ្លួនដូចគ្នាអញ្ចឹងភរិយាត្រូវការបម្រើរាល់ថ្ងៃបើត្រូវការទៅបន្ទប់ទឹកគាត់ជូនគាត់លើកគាត់បម្រើរាល់ថ្ងៃ It wasn't easy for her ពិតជាពិបាកសម្រាប់គាត់ And they went and they prayed for the manហើយបន្តមកទៀតស្វាមីរបស់ខ្ញុំក៏បានទៅបានដាក់ដៃអធិដ្ឋានសម្រាប់លោកពូម្នាក់នោះ And God healed the man ហើយព្រះជាម្ចាស់ក៏បានប្រោះគាត់ឲ្យបានជាសះស្បើយដែរ And the guy could walk ហើយបរិសុទ្ធក៏បានដើរបាន And it was a miracle of God ហើយនេះគឺជាការប្រោះឲ្យជាដែលមកពីព្រះជាម្ចាស់សម្រាប់ជីវិតរបស់គាត់ But you know what happened to that ladyហើយបងដឹងថាមានអីកើតឡើងសម្រាប់ភរិយាអត់ She ran around the village saying come come look see what happened to my husband come here let me show you let me tell you គាត់រំភើបមែនទែនអញ្ចឹងអត់ចាំបាច់ប្រាប់គាត់ទេគាត់ទៅពីផ្ទះមួយទៅផ្ទះមួយទៅផ្ទះមួយមកមកមើលប្តីរបស់ខ្ញុំជាហើយឥឡូវនេះដើរបានឥឡូវនេះរស់រានធម្មតាមកមើលអ្វីដែលព្រះបានធ្វើសម្រាប់ប្តីរបស់ខ្ញុំ We didn't have to tell her to do that ខ្ញុំអត់បានប្រាប់គាត់ឲ្យគាត់ទៅធ្វើកិច្ចការនឹងទេ She was excited គាត់រំភើបណាស់ Her life was changed ព្រោះថាជីវិតរបស់គាត់ត្រូវបានផ្លាស់ប្ដូរទាំងស្រុង She had something to share with people ហើយគាត់មានកិច្ចការនេះដែលព្រះបានធ្វើឲ្យគាត់ប្រាប់បងប្អូនដទៃ Jesus had changed her life and her husband's life ព្រះយេស៊ូវបានជួយជីវិតពួកគាត់ទាំងពីរទាំងប្ដីទាំងប្រពន្ធ Now most of you I think know Jesus in here ខ្ញុំជឿថាលោកអ្នកបងប្អូនច្រើនមែនទែនក្នុងបន្ទប់នេះយើងស្គាល់ព្រះយេស៊ូវហើយយើងដើរតាមព្រះអង្គ If you don't know Jesus I want to encourage you this is a place you can get to know Jesus បើសិនជាលោកអ្នកបងប្អូនមិនទាន់ស្គាល់ព្រះយេស៊ូវមិនទាន់មានតំណងជាមួយនឹងព្រះអង្គខ្ញុំលើកទឹកចិត្តថានេះជាពេលហើយនេះជាកន្លែងដែលលោកអ្នកបងប្អូនអាចស្គាល់ព្រះអង្គបាន But maybe you know Jesus and maybe you've known him for a while ប៉ាជាមានលោកអ្នកបងប្អូនខ្លះទៀតបានស្គាល់ព្រះអង្គឬក៏បានទទួលជឿព្រះអង្គយូរហើយ And you've forgotten what God did in your own lifeហើយមានពេលខ្លះទៀតយើងបានភ្លេចអំពីអ្វីដែលព្រះជាម្ចាស់ទ្រង់បានធ្វើក្នុងជីវិតរបស់យើងផ្ទាល់ Maybe you forgot all the details ហើយជាភ្លេចចំណុចទូចទូចនៃការអស្ចារ្យក្នុងជីវិតរបស់យើង Maybe you forgot how exciting it was when you met Jesus ហើយយើងភ្លេចអំពីអារម្មណ៍រំភើបនៅពេលដែលយើងជួបជាមួយនឹងព្រះអង្គមានតំណងជាមួយនឹងព្រះអង្គដំបូង If somebody asked you to share Jesus with them maybe you'd be afraid បាទជាឥឡូវនេះបើសិនជាមានអ្នកណាម្នាក់សុំឲ្យលោកអ្នកចែកចាយទីបន្ទាល់ទៅកាន់បងប្អូនដទៃអំពីព្រះយេស៊ូវផៃយើងចាប់ដើមមានអារម្មណ៍ថាខ្ញុំភ័យ But I want to encourage you you can prepare for that ប៉ុន្តែដំណឹងល្អលោកអ្នកបងប្អូនអាចត្រៀមខ្លួនសម្រាប់ការចែកចាយនឹងបាន If you've never done this exercise I'd like to encourage you to do it បើសិនជាលោកអ្នកមិនដែលធ្វើកិច្ចការនេះឥឡូវនេះខ្ញុំលើកទឹកចិត្តឲ្យលោកអ្នកនឹងចាប់ដើមធ្វើ
Write down your testimony about when you met Jesus. សរសេរចុះនៅទីបន្ទាល់អំពីជីវិតលោកអ្នកនៅពេលដែលលោកអ្នកបានជួបជាមួយនឹងព្រះយេស៊ូវ. What was your life like before you met Jesus? មុនពេលយើងជួបព្រះអង្គជីវិតយើងយ៉ាងម៉េចខ្លះ? And what happened when you met Jesus? ហើយនៅពេលដែលយើងជួបព្រះអង្គជួបយ៉ាងម៉េច? And how did your life change? ហើយព្រះអង្គបានបំផ្លាស់បំប្រែអ្វីខ្លះក្នុងជីវិតរបស់លោកអ្នក? Write it down. សរសេរចុះទាំងអស់. For some of you, you're going to be stretched a little bit.ប្រហែលជាលោកអ្នកបងប្អូនខ្លះប្រហែលជាយើងត្រូវការពង្រីកខ្លួនយើងបន្តិច So the idea would be that you write it down to remind yourself of the great things that God's done in your life. យើងសរសេរចុះជាទីបន្ទាត់ជាជីវិតរបស់យើងដើម្បីរំលឹកខ្លួនឯងអំពីសេចក្តីល្អរបស់ព្រះអង្គដែលព្រះអង្គបានធ្វើក្នុងជីវិតរបស់យើង But also then you're prepared when somebody asks you about Jesus, you could tell them in 3 to 5 minutesHow your relationship, your life changed with Jesus. ហើយបន្តមកទៀតបើសិនជាឱកាសមកដល់ពេលវេលាមកដល់យើងរៀបចំខ្លួនរបស់យើងរួចជាស្រេចក្នុងការដែលប្រាប់បងប្អូនដទៃទៀតអំពីអ្វីដែលព្រះបានធ្វើក្នុងជីវិតរបស់យើងរយៈពេលតែ3ទៅ5នាទីហើយពួកគាត់នឹងបានឮអំពីដំណឹងល្អ Now I want to speak to a few of you, possibly the women in here. ខ្ញុំសូមនិយាយទៅកាន់បងប្អូនស្ត្រីមុនThat you're going to have to shorten your testimony and summarize it up. Don't make it too long. បងប្អូនសរេរទីបន្ទាល់របស់យើងឲ្យខ្លីបន្តិចកុំវែងពេក I asked a friend of mine to share her testimony with me of how she became a Christian. ចឹងមានពេលមួយខ្ញុំទៅចែកលេងជាមួយនឹងមិត្តភក្តិរបស់ខ្ញុំដែលជាមនុស្សស្រីណាខ្ញុំសួរអំពីទីបន្ទាល់របស់គាត់នៅពេលដែលគាត់ជួបព្រះអង្គ And an hour later she was still telling me her testimony about how she met Jesus.គេមកស្តាប់ឡើងអស់មួយម៉ោងជាងហើយគាត់នឹងនិយាយអត់តន់អស់ទៀត Now that's wonderful. It's wonderful to hear all the details. But if you're going to share with somebody maybe who doesn't know Jesus might be too long, a little bit too long. វាជាកិច្ចការល្អដោយសារតែព្រះអង្គធ្វើកិច្ចការច្រើនមែនទែនក្នុងជីវិតរបស់យើងយើងប្រាប់មួយហើយមួយទៀតមួយហើយមួយទៀតប៉ុន្តែពេលខ្លះយើងត្រូវគិតទៀតថាអូគាត់ម្នាក់ទៀតអត់តន់ជឿព្រះអង្គបើមិនជាអញ្ចឹងមកយើងប្រាប់វិញពេកច្រើនពេកខ្លាចលោកគេទទួលអត់បានអត់តន់អស់ And for you menI'm assuming it's some men. You might need to add a few more details about how you got saved. បរោះបរោះម្ដងបើសិនជាលោកអ្នកនឹងត្រូវដល់ពេលដែលត្រូវចែកចាយទីបន្ទាល់លេខផ្សេងផ្សេងទៅសេចចុះណាសូមថែមព័ត៌មានតិច Not I met Jesus I got saved. អត់គ្រាន់តែនិយាយថាអូខ្ញុំជឿព្រះយេស៊ូវហើយ Okay? But let's try to keep it in the 3 to 5 minute mark, but the idea is that youhave actually written it down as a testimony to yourself and for others. អញ្ចឹងយើងចាំថាយើងមានឱកាសក្នុងការចែករំលែកពី3ទៅ5នាទីដូច្នេះយើងរៀបចំខ្លួនយើងឲ្យសាច់រឿងរបស់យើងកិច្ចការល្អរបស់ព្រះអង្គអញ្ចឹងមានពេលយើងចែករំលែក And then hopefully God will open the door for you you'll have an opportunity to share with somebody. អញ្ចឹងនៅពេលដែលពេលវេលាមកដល់ព្រះអង្គចាប់ផ្ដើមបើកទ្វារហើយយើងមានឱកាសក្នុងការប្រាប់គេអំពីដំណឹងល្អ But before that you can practice on yourself you can share it with yourself.ប៉ុន្តែមុនពេលឱកាសនោះមកដល់យើងអាចអនុវត្តសម្រាប់ខ្លួនឯងជាមួយខ្លួនឯងបាន You can share it to people around you maybe your spouse or an older child អញ្ចឹងបើសិនជាយើងមានក្រុមគ្រួសារមានស្វាមីភរិយាយើងអាចអនុវត្តជាមួយនឹងស្វាមីភរិយាឬក៏កូនកូនរបស់យើងណាដែលធំធំ Or maybe you could share it with your small group leader if you're in a small group or one of the leaders in the church who'd love to hear it ឬក៏យើងអាចចាប់ផ្ដើមជាមួយនឹងក្រុមតូចរបស់យើងប្រធានក្រុមតូចរបស់យើងយើងចែករំលែកអំពីអ្វីដែលព្រះបានធ្វើទីបន្ទាល់របស់យើង But don't forgetthe amazing thing that God's already done in your life. កុំភ្លេចឲ្យសោះអំពីកិច្ចការល្អល្អដែលព្រះបានធ្វើក្នុងជីវិតរបស់លោកអ្នក And be ready to share it at any time. ហើយគ្រប់ពេលវេលាទាំងអស់គឺយើងត្រៀមខ្លួនហើយក្នុងការប្រាប់គេអំពីសេចក្តីល្អរបស់ព្រះអង្គ All right. Also, it begins with prayer.
ហើយកុំភ្លេចទៀតឲ្យសោះបន្ទាប់ពីយើងរៀបចំហើយត្រូវតែអធិដ្ឋាន Jesus told them in a few days I'll pour out the Holy Spirit and go and wait ព្រះបានប្រាប់ពួកគេនៅក្នុងពេលនោះថាសូមចាំសិន2-3ថ្ងៃសូមចាំ It was 40 days so they waited quite a bit of time until the Holy Spirit was poured out រហូតដល់ថ្ងៃទី40បានពួកគេបានបំពេញនឹងទទួលព្រះញ្ញាណរបស់វិសុទ្ធ But they while they were waiting what did they doគណៈពេលដែលគេចាំ40ថ្ងៃនោះតើពួកគេបានធ្វើអ្វីខ្លះ They prayed. អធិដ្ឋាន. They prayed for themselves. គេអធិដ្ឋានឲ្យខ្លួនឯង. They prayed for others. អធិដ្ឋានឲ្យអ្នកដទៃ. They prayed for their nation. ប្រជាជាតិរបស់ពួកគេ. And this is what God wants us to do. ហើយនេះជាអ្វីដែលព្រះអង្គសព្វប្រាថ្នាឲ្យយើងធ្វើដូចគ្នា. In 1 Timothy 2 verses 1 and 3 and 4. I urge you then first of all petitions, prayers, intercession and thanksgiving be made for all people.This is good and pleasing, pleases God our Savior who wants all people to be saved and come to the knowledge of truth. 1 Timothy ចំពុក2ខ1និងខ3ដល់ខ4ជាបឋមខ្ញុំសូមផ្ដែផ្ដាំឲ្យគេទូលសុំព្រះជាម្ចាស់អធិដ្ឋាននិងអង្វរព្រះអង្គទាំងអរព្រះគុណសម្រាប់មនុស្សទាំងអស់ផងនេះហើយជាការល្អនិងគប់ព្រះតីព្រះជាម្ចាស់ជាព្រះសង្គ្រោះរបស់យើងដែលព្រះអង្គសពបហារតីឲ្យមនុស្សទាំងអស់បានទទួលការសង្គ្រោះនិងបានស្គាល់សេចក្តីពិតយ៉ាងច្បាស់ This is a beautiful This is a beautiful verse នេះពិតជាខមួយដែលស្រស់ស្អាតមែនទែន Because God says that this is good and pleases God when we pray for others ពីព្រោះព្រះអង្គបានប្រាប់យើងថាកិច្ចការនេះគឺជាកិច្ចការដែលល្អហើយសពបហារតីព្រះជាម្ចាស់ And that God wants all people to be saved ហើយព្រះអង្គចង់ឲ្យមនុស្សទាំងអស់បានទទួលសេចក្តីសង្គ្រោះSo who should you be praying for? អញ្ចឹងយើងអធិដ្ឋានឲ្យអ្នកណា? All people. មនុស្សទាំងអស់. But it's good to pray for yourself. ឡូមែនតើយើងអធិដ្ឋានសម្រាប់ខ្លួនឯងហើយ? But don't let it stop with yourself. កុំគ្រាន់តែចប់ត្រឹមអធិដ្ឋានសម្រាប់ខ្លួនឯង. Pray of course for your family. អធិដ្ឋានឲ្យក្រុមគ្រួសាររបស់យើងដែរ. Pray for those that you work with. អធិដ្ឋានសម្រាប់បងប្អូនដែលធ្វើការជាមួយយើង. Pray for those that are in your extended family that don't know God. អធិដ្ឋានសម្រាប់បងប្អូនសាច់ញាតិរបស់យើងទាំងជិតទាំងឆ្ងាយដែលមិនទាន់ស្គាល់ព្រះអង្គ. Pray for those that you go to school with if you're in school. បើយើងនៅរៀននៅឡើយយើងអធិដ្ឋានសម្រាប់មិត្តភ័ក្តិរបស់យើងនៅសាលា. Pray for your neighbors. បងប្អូនជិតខាងរបស់យើង. And pray for your nation.ហើយប្រជាជាតិរបស់យើង as well as the other nations of the world ហើយក៏ប្រជាជាតិដទៃផ្សេងទៀតដែរ There's a lot to pray for right now មានកិច្ចការជាច្រើនណាស់ដែលត្រូវការពាក្យអធិដ្ឋានរបស់យើង But God promises to help us when we pray ហើយព្រះអង្គបានសន្យាថាព្រះអង្គនឹងជួយយើងនៅពេលដែលយើងអធិដ្ឋាន And you know an amazing thing happens when you begin to pray for people people start to actually be interested in knowing about Jesus ហើយបន្ទាប់ពីយើងបានអធិដ្ឋានសម្រាប់បងប្អូនរបស់យើងគេនឹងចាប់ផ្ដើមព្រះអង្គនឹងចាប់ផ្ដើមធ្វើការក្នុងចិត្តរបស់ពួកគេគេនឹងចាប់ផ្ដើមបើកចិត្តនឹងចង់ឮនឹងចង់ដឹងអំពីព្រះអង្គ Okay point 2ចំណុចទី2 Do good to all people ចូលប្រព្រឹត្តល្អទៅកាន់មនុស្សគ្រប់គ្នា Galatians 6:9-10 Let us not become weary in doing good for at the proper time we will reap a harvest if we do not give up Therefore, as we have opportunity, let us do good to all people, especially to those who belong to the family of believers. Galatians 6:9-10. យើងមិនត្រូវនឿយណាយនឹងប្រព្រឹត្តអំពើល្អឡើយត្បិតប្រសិនបើយើងមិនបាក់ទឹកចិត្តនោះទេដល់ពេលកំណត់យើងនឹងច្រូតបានផលជាមិនខានហេតុនេះនៅពេលយើងមានឱកាសនៅឡើយយើងត្រូវប្រព្រឹត្តអំពើល្អចំពោះមនុស្សទាំងអស់ជាពិសេសចំពោះបងប្អូនរួមជំនឿ
God desires for us to serve people. ព្រះអង្គសព្វផាតីឲ្យយើងទាំងអស់គ្នាបម្រើមនុស្ស If you can put up the picture of my family again. ខ្ញុំសូមបង្ហាញរូបភាពក្រុមគ្រួសាររបស់ខ្ញុំម្ដងទៀត I always say that my kids are Mara and I's first disciples. ខ្ញុំហើយនឹងស្វាមីរបស់ខ្ញុំយើងតែងតែនិយាយថាកូនរបស់យើងផ្ទាល់គឺជាសាវកទី1របស់យើង In Deuteronomy 6:6-8 it says, "Hear, O Israel, the Lord our God, the Lord is one. Love the Lord your God with all your heart, with all your soul, with all your strength. These commands that I give you today are to be on your heart. Impress them on your children. Talk about them when you sit at home and when you walk along the road and when you lie down and when you get up." ទុតិយកថាចំពោះ6ខ6ដល់ខ8អ៊ីស្រាអែលអើយចូលស្តាប់មានតែព្រះអង្គម្ចាស់ជាព្រះរបស់យើងមួយព្រះអង្គគត់ដែលពិតជាព្រះអង្គម្ចាស់អ្នកត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីនិងអស់ពីកម្លាំងកាយត្រូវទុកឲ្យព្រះបន្ទូលដែលខ្ញុំប្រគល់ជូនអ្នកនៅថ្ងៃនេះដកជាប់ក្នុងចិត្តរបស់អ្នកជានិច្ចចូលបង្រៀនកូនចៅរបស់អ្នកអំពីព្រះបន្ទូលនេះគឺត្រូវនិយាយឲ្យវាស្ដាប់នៅពេលអ្នកនៅផ្ទះនៅពេលធ្វើដំណើរពេលចូលដំណេកនិងពេលក្រោកពីដំណេក It's not enough to tell our children about God. It's important that we show them.អញ្ចឹងយើងពិតជាមិនគ្រាន់តែប្រាប់កូនៗរបស់យើងទេយើងត្រូវបង្ហាញរសនៅជាគំរូសម្រាប់ពួកគេដែរ The verse before the verse talking about talk to your children about God says love the Lord your God with all your heart and with all your soul and with all your strength មុនពេលដែលយើងបង្រៀនបដៅកូនចៅរបស់យើងខគម្ពីរមុនហ្នឹងបានប្រាប់យើងថាឲ្យយើងស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់យើងអស់ពីគំនិតអស់ពីស្មារតីអស់ពីកម្លាំងកាយI can't just teach my children to love God. I need to show them that I love God. ខ្ញុំអត់គ្រាន់តែប្រាប់កូនមកខ្ញុំបង្រៀនកូនមកខ្ញុំស្រឡាញ់ព្រះអង្គស្រឡាញ់ព្រះអង្គប៉ុន្តែខ្ញុំត្រូវការដើរមុនក្នុងជំនឿរបស់ខ្ញុំក្នុងការស្រឡាញ់ព្រះអង្គ And if you can put the other picture up about serving. So we serve our family. Of course, if you're a parent in here, you serve your kids.អញ្ចឹងនៅក្នុងក្រុមគ្រួសាររបស់យើងយើងបំរើគ្នាទៅវិញទៅមកហើយបើលោកអ្នកបងប្អូនដែលជាឪពុកនិងម្ដាយយើងបំរើកូនកូនរបស់យើងIf you're a single in here you serve your parents. ចំពោះសិនជាលោកអ្នកបងប្អូនដែលនៅលីវយើងបំរើឪពុកម្ដាយរបស់យើង. Of course you can do both. យើងពិតជាអាចធ្វើបានទាំងពីរ. But the point is your heart overflowing with a love for God. កិច្ចការដែលខ្ញុំចង់និយាយនោះគឺថានៅពេលដែលដួងចិត្តរបស់យើងហូរហៀរទៅដោយសេចក្តីស្រឡាញ់ទៅកាន់ព្រះអង្គ. It's not enough to go around and just say I love God, I love God, I love God.បើសិនជាយើងគាត់ដើរទៅដើរមករស់នៅជីវិតរបស់រាល់ថ្ងៃនិយាយថាខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំស្រឡាញ់ព្រះអង្គ But God showed us a way that we can put our love into action by serving each other អញ្ចឹងសេចក្តីស្រឡាញ់ដែលចេញពីមាត់មិនទាន់គ្រប់គ្រាន់ទេប៉ុន្តែជាជីវិតរបស់យើងដែលយើងរស់នៅយើងបម្រើគ្នាទៅវិញទៅមក Who did this អ្នកណាគេដែលបានធ្វើកិច្ចការមួយនេះ Jesus ព្រះយេស៊ូវ Jesus showed us the model that we are to live ព្រះអង្គបានទុកគំរូឲ្យយើងរបៀបដែលយើងអាចរស់នៅបាន He served his disciples. ព្រះអង្គបម្រើសិស្សរបស់ព្រះអង្គផ្ទាល់ Did he love them? តើព្រះអង្គស្រឡាញ់សិស្សរបស់ព្រះអង្គទេ? Sure. He said he loved them, but he showed them that he loved them by washing their feet, the lowest job. ពិតណាស់ព្រះអង្គពិតជាស្រឡាញ់សិស្សរបស់ព្រះអង្គហើយកិច្ចការដែលព្រះអង្គបានបង្ហាញមួយតាមរយៈសេចក្តីស្រឡាញ់របស់ទ្រង់គឺទ្រង់លាងជើងឲ្យសិស្សរបស់ព្រះអង្គ So let me ask you, who are you serving? ខ្ញុំសូមសួរលោកអ្នកបងប្អូនទាំងអស់គ្នាថាតើលោកអ្នកបងប្អូនកំពុងតែបម្រើអ្នកណា? How are you doing in your family? Are you serving your family? ចុះក្នុងក្រុមគ្រួសាររបស់លោកអ្នកផ្ទាល់តើលោកអ្នកកំពុងតែបម្រើក្រុមគ្រួសាររបស់លោកអ្នក? Probably. ប្រហែល? Could you do more?
តែយើងអាចបោះជំហានធ្វើលើសពីនឹងទៀតអត់ Is your heart in the right place when you're serving them? តើចិត្តរបស់យើងនៅកន្លែងដែលត្រឹមត្រូវចេញពីសេចក្តីស្រឡាញ់នៅពេលដែលយើងបម្រើពួកគាត់ Mine isn't always in the right place. ចិត្តរបស់ខ្ញុំអត់មានទំនុកចិត្តក្នុងការនិយាយថាតែងតែត្រូវជាមួយនឹងសេចក្តីស្រឡាញ់របស់ព្រះអង្គទេ Love the Lord your God with all your heart, your mind, your strength. ស្រឡាញ់ព្រះរបស់អ្នកឲ្យអស់ពីកម្លាំងស្មារតីនិងដួងចិត្តរបស់អ្នក And then show it by serving people. ហើយបង្ហាញសេចក្តីស្រឡាញ់នោះតាមរយៈដែលយើងអាចបម្រើគ្នាទៅវិញទៅមក How about at your workplace?ចុះកន្លែងធ្វើការរបស់លោកអ្នក How are you serving at your workplace? តើយើងបម្រើគ្នាយ៉ាងម៉េចនៅកន្លែងធ្វើការ Or your school? ឬក៏សាលារៀន I think it's easy sometimes when we talk about serving each other in the family. ពេលខ្លះនៅក្នុងក្រុមគ្រួសារស្រឡាញ់គ្នាបម្រើគ្នាជួយគ្នាទៅវិញទៅមកងាយស្រួល But sometimes it's harder when we talk about the workplace. ហើយពេលខ្លះទៀតនៅកន្លែងការងាររបស់យើងពិបាក So who are you serving? ខ្ញុំចង់សួរលោកអ្នកថ្ងៃនេះថាតើលោកអ្នកកំពុងតែបម្រើអ្នកណាAre you ready to serve those around you, your neighbors, your coworkers? តើលោកអ្នកត្រៀមខ្លួនហើយក្នុងការបម្រើបងប្អូននៅកន្លែងរួមការងាររបស់យើងសាច់ញាតិរបស់យើងអ្នកជិតខាងរបស់យើង? How about those people that you hate? ចូលសម្រាប់អ្នកដែលលោកអ្នកបងប្អូនទាំងអស់គ្នាមិនចូលចិត្ត Oh, I'm a Christian. I don't hate anyone. អូខ្ញុំជាគ្រិស្តបរិស័ទខ្ញុំដើរតាមព្រះអង្គខ្ញុំអត់មានអ្នកដែលខ្ញុំស្អប់ទេ Okay. How about the people you don't like?Very much. ឥឡូវយើងកុំថាអ្នកដែលយើងស្អប់យើងស្គាល់ព្រះអង្គហើយយើងដើរតាមព្រះអង្គចុះអ្នកដែលលោកអ្នកមិនចូលចិត្ត Jesus did it. ព្រះយេស៊ូវព្រះអង្គបានធ្វើ I think this is one of the hardest verses in the whole Bible. ខ្ញុំគិតថាខគម្ពីរមួយនេះជាខគម្ពីរដែលពិបាកណាស់នៅក្នុងព្រះគម្ពីរ Luke 6:27-28. លូកាចំពោះ6ខ27ដល់ 28. But to you who are listening I say love your enemies.Do good to those who hate you. Bless those who curse you. And pray for those who mistreat you. ខ្ញុំសូមប្រាប់អ្នករាល់គ្នាដែលកំពុងស្ដាប់ខ្ញុំថាចូលស្រឡាញ់ខ្មាំងសត្រូវរបស់ខ្លួននិងធ្វើអំពើល្អដល់អស់អ្នកដែលស្អប់អ្នករាល់គ្នាត្រូវជូនពរអស់អ្នកដែលប្រតិចផ្ដាសាអ្នករាល់គ្នាត្រូវអង្វរព្រះជាម្ចាស់សូមព្រះអង្គប្រទានពរដល់អស់អ្នកដែលបៀតបៀនអ្នករាល់គ្នា Jesus did this.ព្រះយេស៊ូវបងបានធ្វើហើយ He washed the feet of Judas. បងបានលាងជើងឲ្យយូដា He washed the feet of someone who was going to turn on him. បងដឹងថាសិស្សរបស់ព្រះអង្គម្នាក់នេះនឹងក្បត់ព្រះអង្គ And he did it with love. ប៉ុន្តែដោយសារសេចក្តីស្រឡាញ់ព្រះអង្គនៅតែលាងជើងឲ្យយូដាដដែល I don't know about you but this one's a hard one for me. ខ្ញុំអត់ដឹងសម្រាប់លោកអ្នកប៉ុន្តែខមួយនេះក្នុងការអនុវត្តក្នុងការធ្វើក្នុងការរស់នៅជីវិតគឺពិបាកសម្រាប់ខ្ញុំ If someone curses me បើសិនជាមានអ្នកណាម្នាក់គាត់ជេរខ្ញុំណាខ្ញុំຕົក I need the Holy Spirit to help me to bless them back ខ្ញុំត្រូវការកម្លាំងដែលមកពីព្រះវិញ្ញាណវិសុទ្ធដើម្បីឲ្យខ្ញុំអាចប្រទានពរទៅកាន់គេវិញបាន Because otherwise I'll just want to curse them back ពីព្រោះថាខ្ញុំក៏ចង់ជេរគេវិញដែរ How about someone that hates you ចុះសម្រាប់អ្នកដែលស្អប់លោកអ្នក Can you do good to them តើយើងអាចប្រព្រឹត្តល្អទៅកាន់គេបានទេI need the Holy Spirit to help me do it. ខ្ញុំត្រូវការព្រះវិញ្ញាណដ៏វិសុទ្ធក្នុងការជួយខ្ញុំឲ្យធ្វើ How about your boss? ចុះមេរបស់យើង Could you wash their feet? តើយើងអាចលាងជើងឲ្យគាត់បានអត់ If they didn't tell you to do it, could you do it? បើសិនជាមិនមែនជាបញ្ជាដែលចេញពីមេឲ្យធ្វើប៉ុន្តែចេញពីចិត្តដែលយើងស្រឡាញ់និងគោរពគាត់តើយើងធ្វើបានអត់
God wants us to have the Holy Spirit to be able to respond to people that mistreat us so that we can serve them and bless them that he, as he did. តាមរយៈព្រះវិញ្ញាណដ៏វិសុទ្ធដែលគង់នៅក្នុងយើងព្រះអង្គពិតជាអាចជួយយើងបានឲ្យយើងប្រព្រឹត្តល្អឲ្យយើងស្រឡាញ់ទៅកាន់អ្នកដែលស្អប់យើងអ្នកដែលយើងស្អប់ It's not easy. តែមិនស្រួលទេ But he gave us the example. ប៉ុន្តែព្រះអង្គបានធ្វើឲ្យទុកជាគំរូសម្រាប់យើង Number 3. ចំណុចទី3. Keep growing. បន្តចម្រើនឡើង In Philippians 3:13-14,The Bible says, but the one thing I do, forgetting what's behind and straining towards what is ahead, I press on towards the goal to win the prize for which is God has called me heavenly word in Christ Jesus. នៅក្នុងសភៅភីលីបជំពូកទី3ខ13ដល់ខ14បានប្រាប់យើងអំពីការដែលយើងដាក់ចិត្តគំនិតរបស់យើងតម្រង់ឆ្ពោះទៅកាន់អ្វីដែលនៅខាងមុខអ្វីដែលព្រះអង្គនឹងមានទុកជារង្វាន់សម្រាប់ជីវិតរបស់យើងទាំងអស់គ្នាអ្វីដែលនៅខាងមុខ God wants us to keep pushing forward keep pressing on បងសពថាទៅឲ្យយើងទៅមុខរីកចម្រើនទៅមុខគិតអំពីអ្វីដែលនៅខាងមុខយើង You know when you pray for someone sometimes it takes a very long time to see the results នៅពេលដែលយើងអធិដ្ឋានសម្រាប់អ្នកណាម្នាក់ពេលខ្លះចំណាយពេលយូរមែនទែនដើម្បីឲ្យឃើញអំពីលទ្ធផល I think I've told you the story of my uncle ខ្ញុំគិតថាខ្ញុំធ្លាប់ចែកចាយទីបន្ទាល់ទៅកាន់លោកអ្នកអំពីលោកពូរបស់ខ្ញុំ I prayed for my uncle all my lifeជីវិតរបស់ខ្ញុំស្ទើរតែពេញមួយជីវិតខ្ញុំអធិដ្ឋានឲ្យលោកពូរបស់ខ្ញុំ And I pray that he would know God. ហើយសូមឲ្យគាត់បានស្គាល់ព្រះអង្គ And it wasn't until the very end of his life that he decided to find Jesus. រហូតដល់ពេលចុងក្រោយនៃជីវិតរបស់គាត់បានគាត់ព្រមទទួលជឿព្រះអង្គ But you see God wants us to have a godly determination not to give up. ប៉ុន្តែព្រះអង្គសព្វថាតែឲ្យយើងទាំងអស់គ្នាមានការតាំងចិត្តមានការសម្រេចចិត្តដែលជាលក្ខណៈរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងThere's a story in the Bible in Daniel chapter 3. មានសាច់រឿងមួយនៅក្នុងសៀវភៅលោកដានីយ៉ែលជំពូកទី3. Maybe you don't know the story so I'm going to tell you the story. បើសិនជាលោកអ្នកបងប្អូនខ្លះមិនទាន់បានស្គាល់សាច់រឿងនេះនៅឡើយខ្ញុំនឹងប្រាប់. There's a story about three boys that were working for a king. អញ្ចឹងជាសាច់រឿងរបស់កំឡោះ3នាក់ដែលគេបម្រើធ្វើការឲ្យស្ដេច. And this king made a very large gold statue and he said that everyone has to bow down and worship the statue. ចឹងមានពេលមួយស្ដេចបានបញ្ជាឲ្យគេសាងសង់រូបសំណាក់មួយធ្វើពីមាសធំមែនទែនហើយគាត់បានចេញរិះបញ្ជាថាមនុស្សទាំងអស់នៅក្នុងនគរនេះត្រូវតែគោរពថ្វាយបង្គំរូបសំណាក់មួយនេះ The problem was these three boys knew God. បញ្ហានោះគឺកំឡោះទាំង3នាក់នេះគឺជាអ្នកដែលជឿព្រះជាម្ចាស់គេស្គាល់ព្រះអង្គ They were not going to bow down and worship.ហើយគេមិនបានចុះចូលថ្វាយបង្គំរូបសំណាក់ដែលស្ដេចបញ្ជានេះទេ And this is what they said. ហើយនេះជាអ្វីដែលគាត់បាននិយាយ If we're thrown into the blazing furnace, the God we serve is able to deliver us from it. But he will deliver us from your hand from his majesty's hand. But if he does not, we want you to know your majesty that we will not serve you your gods or worship the image of gold you have set up. បបិតព្រះរាជាព្រះដែលទូបង្គំយើងខ្ញុំគោរពបម្រើពិតជាអាចរំដោះយើងខ្ញុំឲ្យរួចបានគឺព្រះអង្គនឹងរំដោះយើងខ្ញុំឲ្យរួចពីភ្លើងដ៏សន្ធោសន្ធៅនិងឲ្យយើងខ្ញុំរួចពីព្រះហស្ថរបស់ព្រះករុណាជាមិនខានហើយទោះបីជាព្រះអង្គមិនរំដោះយើងខ្ញុំក្តីសូមព្រះករុណាជ្រាបឲ្យបានច្បាស់ថាទូបង្គំយើងខ្ញុំមិនគោរពបម្រើព្រះទាំងប៉ុន្មានរបស់ព្រះករុណាឡើយហើយយើងខ្ញុំមិនព្រមក្រាបថ្វាយបង្គំរូបបដិមាមាសដែលព្រះករុណាបានកសាងនេះដែរThese boys made a decision. បរោះទាំង3នាក់នេះគាត់បានមានការសម្រេចចិត្តនៅក្នុងជីវិតរបស់ពួកគាត់. They said, "My God will save me from the fire."
គាត់បាននិយាយថាព្រះរបស់ខ្ញុំដែលខ្ញុំគោរពបម្រើនិងរំដោះខ្ញុំចេញពីភ្លើងនេះ But even if God doesn't save us from the fire, we're going to keep doing what God told us to do. ហើយគាត់បាននិយាយទៀតថាបើទោះបីជាព្រះរបស់ខ្ញុំអត់រំដោះខ្ញុំចេញអំពីភ្លើងមួយនេះក៏ដោយខ្ញុំនៅតែគោរពចោះចូលព្រះអង្គមិនធ្វើតាមកិច្ចការដែលព្រះមហាក្សត្របានប្រាប់ឲ្យថ្វាយបង្គំរូបសំណាកនេះទេ You can make a decision like that today.យើងទាំងអស់គ្នាអាចធ្វើការសម្រេចចិត្តបែបនេះបានក្នុងជីវិតរបស់យើងថ្ងៃនេះ As you know the enemy is after you លោកអ្នកបងប្អូនត្រូវដឹងថាដរាបណាយើងរស់នៅលើផែនដីនេះតែងតែមានមារសត្រូវដែលវាចូលមកកាន់ជីវិតរបស់យើង He's trying to keep you busy ហើយវាធ្វើជីវិតរបស់យើងរវល់ He's trying to keep you distracted វាចាប់បានធ្វើឲ្យយើងវារកវិធីឲ្យយើងបែកអារម្មណ៍ He wants to make you sick ហើយធ្វើឲ្យយើងឈឺ He wants to steal from you វាចង់លួចយកចេញពីជីវិតរបស់យើង And if he gets a chance he wants to kill you ហើយបើវាមានឱកាសវានឹងចង់សម្លាប់បំផ្លាញយើង But you can make a decision like these three Hebrew boys ប៉ុន្តែខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាយើងអាចធ្វើការសម្រេចចិត្តបានថ្ងៃនេះឲ្យដូចជាបរិសុទ្ធទាំង3នាក់នេះ My God can save me ព្រះរបស់ខ្ញុំអាចសង្គ្រោះខ្ញុំបាន But even if my God doesn't save me I'm not going to dodo what God hasn't told me to do. តើបើទោះបីជាព្រះរបស់ខ្ញុំមិនរំដោះខ្ញុំចេញពីស្ថានភាពនេះក៏ដោយខ្ញុំនឹងមិនធ្វើអ្វីដែលព្រះខ្ញុំបានប្រាប់មិនឲ្យធ្វើទេ I want to tell you another story about a friend I know. ខ្ញុំមានមិត្តភក្តិម្នាក់ទៀតគឺខ្ញុំចង់ប្រាប់លោកអ្នកអំពីសាច់រឿងរបស់គាត់ She was serving God in Africa. គាត់ជាអ្នកបម្រើព្រះជាម្ចាស់ម្នាក់នៅក្នុងទ្វីបអាហ្វ្រិក And she was crossing the road. ហើយមានពេលមួយគាត់ឆ្លងថ្នល់ And she got run over by an army truck. ហើយបន្តមកទៀតមានឡានទាហានមួយបានបុកគាត់And it broke her back. ហើយបាក់ឆ្អឹងខ្នងរបស់គាត់ And she ended up in a wheelchair not being able to walk. ហើយគាត់បានក្លាយទៅជាម្នាក់ដែលពិការអង្គុយនៅលើរទេះរុញរហូត She needed healing. គាត់ត្រូវការការប្រោះឲ្យជាដែលមកពីព្រះអង្គ But you know what she did? មិនតែលោកអ្នកដឹងថាគាត់បានធ្វើអ្វីទេ She started praying for people that needed healing. គាត់អធិដ្ឋានឲ្យបងប្អូនដទៃអ្នកដែលត្រូវការការប្រោះឲ្យជា She needed to be healed and have her mobility back to be able to walk but she said I'm going to pray for other people គាត់ខ្លួនឯងត្រូវការការប្រោះឲ្យជាពីព្រះជាម្ចាស់គាត់ពិការខ្លួនឯងប៉ុន្តែមិនដែលបញ្ឈប់គាត់ឲ្យគាត់អធិដ្ឋានសុំការប្រោះឲ្យជាអំពីព្រះអង្គទៅកាន់បងប្អូនដទៃទេ And she prayed for the sick ហើយគាត់អធិដ្ឋានឲ្យអ្នកដែលឈឺAnd she saw many people healed. ហើយគាត់ឃើញអំពីការអស្ចារ្យរបស់ព្រះមនុស្សជាច្រើនបានប្រោះឲ្យជា How about the lady in the offering story today? ចោះអំពីសាច់រឿងដែលយើងបានស្ដាប់ជាមួយគ្នានៅក្នុងការដាក់ដង្វាយ She didn't have anything. គាត់អត់មានច្រើនទេ She just had a little bit. គាត់មានតែបន្តិចបន្តួចប៉ុណ្ណោះ But she knew her God. ប៉ុន្តែគាត់ស្គាល់ព្រះរបស់គាត់ And she sowed what she had. ហើយអ្វីដែលគាត់មានគាត់ថ្វាយទៅកាន់ព្រះអង្គJust like these Hebrew boys. ដូចគ្នាជាមួយនឹងបរិសជនជាតិហេប្រឺទាំង3នាក់នេះ And I feel like God wanted me to tell you to make a decision today. ខ្ញុំមានអារម្មណ៍ថាព្រះអង្គសព្វហឫទ័យប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យធ្វើការសម្រេចចិត្តមួយថ្ងៃនេះ No matter what the enemy throws at you, you're still going to keep doing what God's asked you to do. មិនថាជីវិតរបស់យើងជួបនឹងអ្វីអារក្សដាក់អ្វីនៅក្នុងដំណើរជីវិតរបស់យើងក៏ដោយប៉ុន្តែការសម្រេចចិត្តរបស់យើងរបៀបដែលយើងរស់នៅយើងថ្វាយទៅកាន់ព្រះអង្គThere's a story about a blind man in the Bible.
មានសាច់រឿងអំពីបុរសម្នាក់ដែលគាត់ខ្វាក់នៅក្នុងព្រះគម្ពីរ And he was along the road where Jesus was walking. ហើយគាត់អង្គុយនៅតាមផ្លូវហើយមានពេលមួយព្រះអង្គបានធ្វើដំណើរកាត់ផ្លូវរបស់គាត់ And he called out, "Son of David, have mercy on me." ហើយគាត់ស្រែកហៅព្រះអង្គ"អូបុត្ររបស់ព្រះបាទ David,សូមបានជួយខ្ញុំ Heal me សូមប្រោះខ្ញុំឲ្យជា He was calling out to Jesus Son of David have mercy on me គាត់បានស្រែកហៅទៅកាន់ព្រះអង្គរាជវង្សព្រះបាទដាវីតជួយខ្ញុំសូមជួយខ្ញុំ And you know what the crowd said ម្ល៉េះបងប្អូនដឹងថាវងបណ្ដាជននៅពេលនោះគេនិយាយថាម៉េចអត់សូមនៅស្ងៀម Be quiet ស្ងាត់ Stop calling out to Jesus ឈប់ស្រែកហៅព្រះយេស៊ូវទៀត He's important ព្រះអង្គសំខាន់ណាស់ណាAnd you know what he did? ប៉ុន្តែលោកអ្នកដឹងថាគាត់នៅតែបន្តធ្វើអ្វីទេ? He cried out even louder. គាត់ស្រែកយំទៅកាន់ព្រះអង្គហៅព្រះអង្គកាន់តែខ្លាំងលើសមុនទៅទៀត. Jesus! ព្រះយេស៊ូវ! Have mercy on me! សូមមានសេចក្តីមេត្តាករុណានៅលើជីវិតរបស់ខ្ញុំ. That's the determination that God wants you to have.នេះគឺជាការតាំងចិត្តមួយ ស្រែកឃ្លានមួយ ដួងចិត្តមួយដែលយើងចង់បានឲ្យព្រះអង្គសពផាតែឲ្យយើងមាន. I'm going to keep telling people about Jesus even when it's hard.ខ្ញុំនៅតែបន្តប្រាប់ដំណឹងល្អរបស់ព្រះយេស៊ូវទៅកាន់បងប្អូនដទៃបើទោះបីជាស្ថានភាពឬក៏លំបាកយ៉ាងណាក៏ដោយ I'm going to keep blessing those that curse me ខ្ញុំនៅតែបន្តផ្ដល់ពរទៅកាន់អស់អ្នកដែលគាត់ស្អប់ខ្ញុំក៏ដោយខ្ញុំស្អប់គាត់ក៏ដោយ Even though I don't have much money I'm going to give anyhow បើទោះបីជាខ្ញុំមានធនធានទ្រព្យសម្បត្តិតិចតួចក៏ដោយខ្ញុំនៅតែជាម្នាក់ដែលផ្ដល់ព្រះពរEven though I'm not well, I'm going to pray for others and see God touch them. បើទោះបីជាខ្ញុំមិនជាសះស្បើយទាំងស្រុងក៏ដោយខ្ញុំនៅតែបន្តប្រើជំនឿរបស់ខ្ញុំអធិដ្ឋានប្រោះមនុស្សឲ្យជាសះស្បើយ You can't do it by yourself. យើងពិតជាពិបាកបើយើងប្រឹងធ្វើដោយខ្លួនឯង You need the Holy Spirit. យើងត្រូវការជំនួយដែលមកពីព្រះវិញ្ញាណដ៏ពិសិដ្ឋ I want you to stand this morning. សូមបានក្រោកឈរឡើង We have one scripture I want to read. មានខគម្ពីរមួយទៀតដែលខ្ញុំចង់អានជូនលោកអ្នកIsaiah 40:29. ក្នុងអេសាយជំពូកទី40. Isaiah 40:29. He gives strength to the weary and increases the power of the weak. ព្រះអង្គប្រទានកម្លាំងពលំដល់អ្នកដែលនឿយហត់និងខ្សោះល្វើយ. This is God's promise to you. នេះជាព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងទាំងអស់គ្នាម្នាក់ម្នាក់. God's desire is to give you power to do what he's asked you to do on this earth.ចិត្តរបស់ព្រះអង្គព្រះអង្គជាព្រះដែលល្អណាស់ហើយអ្វីដែលព្រះអង្គត្រាស់ហៅយើងឲ្យធ្វើព្រះអង្គនឹងឲ្យកម្លាំងមកយើងដែលយើងអាចធ្វើបាន He gives you power by the Holy Spirit តាមរយៈព្រះវិញ្ញាណដ៏វិសុទ្ធយើងមានអំណាចយើងមានឫទ្ធានុភាពរួមជាមួយនឹងព្រះអង្គហើយយើងអាចធ្វើបាន If you don't know Jesus then come and get prayer for and meet Jesus មកលោកអ្នកបងប្អូនមិនស្គាល់ព្រះយេស៊ូវនៅឡើយមិនទាន់មានតំណែងតំណងជាមួយនឹងព្រះអង្គនៅឡើយថ្ងៃនេះចាប់ពេលថ្ងៃបង្គំឡើងមកក្នុងមុខអធិដ្ឋានទទួលជឿព្រះអង្គ If you've never been filled with the Holy Spirit, come get prayer and receive the Holy Spirit this morning. មកលោកអ្នកបងប្អូនមិនដែលមានបទពិសោធន៍ការពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធការចាក់បំពេញនៃឫទ្ធានុភាពរបស់ព្រះអង្គនៃព្រះវិញ្ញាណដ៏វិសុទ្ធចាប់ពេលដែលយើងនេះឡើងមកអធិដ្ឋានទទួលនៅព្រះវិញ្ញាណដ៏វិសុទ្ធ If your heart is far from God, call out to God and come back to him.បើចិត្តរបស់យើងយើងដឹងថាយើងនៅឆ្ងាយពីព្រះអង្គតំណាក់តំណងជាមួយនឹងព្រះអង្គក្នុងជីវិតរបស់យើងមិនដូចពីមុនថ្ងៃនេះយើងត្រឡប់មកកាន់ព្រះរបស់យើងវិញ If you're struggling with a relationship that you have with someone that's hurting you come receive prayer បើលោកអ្នកបងប្អូនជួបទុក្ខលំបាកមានបញ្ហានៅក្នុងតំណាក់តំណងជាមួយបងប្អូនដទៃមិនថាគេធ្វើបាបយើងមិនថាយើងធ្វើបាបគេថ្ងៃនេះជាពេលដែលយើងនឹងទទួលការប្រោះឲ្យជាការចាប់ផ្ដើមជាថ្មីជាមួយនឹងព្រះអង្គ Can I challenge you this week
តើខ្ញុំអាចលើកទឹកចិត្តឲ្យជំរុញលោកអ្នកបានអត់សប្តាហ៍នេះ If you've never written down your testimony about how you met Jesus, do it this week. បើលោកអ្នកមិនដែលបានចាប់ផ្ដើមរៀបរាប់ពីទីបន្ទាល់ជីវិតរបស់ខ្លួនឯងទៅកាន់បងប្អូនដទៃសរសេរចុះចាប់ផ្ដើម It will serve as a testimony to you and to others. នឹងជាទីបន្ទាល់ក្នុងជីវិតលោកអ្នកក្នុងការដែលលោកអ្នកនាំសេចក្តីសង្គ្រោះនាំដំណឹងល្អទៅកាន់បងប្អូនដទៃមនុស្សដែលលោកអ្នកស្រឡាញ់If you've never written a prayer list, write a list of people you're praying for and believing God to see them come to Jesus. បើសិនជាលោកអ្នកបងប្អូនមិនដែលមានតារាងនៃការអធិដ្ឋានឈ្មោះមនុស្សដែលព្រះបានដាក់ក្នុងជីវិតរបស់លោកអ្នកក្នុងចិត្តរបស់លោកអ្នកចាប់តាមសរសេរឈ្មោះពួកគាត់ចុះហើយអធិដ្ឋានឲ្យពួកគាត់ជាប្រចាំ And today make a decision to be like one of those Hebrew boys. ថ្ងៃនេះជាពេលវេលាដែលលោកអ្នកបងប្អូនសូមធ្វើការសម្រេចចិត្តរស់នៅតាមរបៀបរបស់ព្រះជាម្ចាស់មិនថាស្ថានភាពបែបណាក៏ដោយដូចជាកំឡោះកំឡោះហេប្រឺទាំង3នាក់នោះ Now whatever happens in your life you're still going to serve God. មិនថាមានអ្វីកើតឡើងក្នុងជីវិតរបស់យើងក៏ដោយយើងនៅតែបម្រើព្រះជាម្ចាស់ You're still going to love the Lord God with all your heart, mind, soul and strength. យើងនៅតែស្រឡាញ់ព្រះអង្គអស់ពីចិត្តអស់ពីគំនិតអស់ពីស្មារតីនិងកម្លាំងកាយរបស់យើង You're still going to share your testimony with people about how you met Jesus. របៀបដែលព្រះអង្គមកជួបយើងរបៀបដែលព្រះអង្គត្រាស់ហៅយើងទីបន្ទាល់របស់យើងសេចក្តីល្អរបស់យើងយើងនៅតែបន្តប្រាប់បងប្អូនដទៃអំពីព្រះរបស់យើង And be like Philip to Nathaniel, come see what Jesus has done.ដោយលោកហ្វីលីបហៅមិត្តភក្តិរបស់គាត់លោកណាថាណែលមកមកជួបព្រះយេស៊ូវមកទៅមើលអ្វីដែលព្រះយេស៊ូវបានធ្វើ Let me pray for you តោះយើងអធិដ្ឋានជាមួយគ្នា God we thank you for your Holy Spirit បងគុណអរព្រះគុណទ្រង់សម្រាប់ព្រះវិញ្ញាណដ៏វិសុទ្ធរបស់ព្រះអង្គ Your Holy Spirit that gives strength to the weak ជាព្រះវិញ្ញាណដែលផ្ដល់កម្លាំងឲ្យនឹងជួយអស់អ្នកដែលទន់ខ្សោយ We're all weak Lord ដោយគ្មានព្រះអង្គយើងទាំងអស់គ្នាសុទ្ធតែជាមនុស្សដែលទន់ខ្សោយ God we need you today បងយើងត្រូវការព្រះអង្គណាស់ថ្ងៃនេះ We need you in our life ក្នុងជីវិតរបស់យើងយើងត្រូវការព្រះអង្គ We need to know you more យើងចង់ស្គាល់ព្រះអង្គថែមច្រើនជាងមុន We need your Holy Spirit to help us serve people more បងព្រះវិញ្ញាណរបស់យើងសូមជួយយើងទាំងអស់គ្នាឲ្យយើងបម្រើគ្នាទៅវិញទៅមកថែមទៀតWe need your help to pray more. យើងត្រូវការជំនួយដែលមកពីព្រះអង្គដើម្បីឲ្យយើងអធិដ្ឋានឲ្យបងប្អូនរបស់យើងថែមទៀត God, I pray for each person here that you visit them afresh. អធិដ្ឋានសម្រាប់បងប្អូនរបស់កូនគ្រប់គ្រប់គ្នាម្នាក់ម្នាក់ក្នុងបន្ទប់នេះ Thank you Holy Spirit for doing your work. គុណអរព្រះគុណទ្រង់សម្រាប់ការអស្ចារ្យដែលព្រះអង្គកំពុងតែធ្វើក្នុងជីវិតរបស់លោកអ្នកបងប្អូនរបស់យើង Fresh work. បងអើយសូមជួយឲ្យយើងមានភាពស្រស់ស្រាយសារជាថ្មីក្នុងវិញ្ញាណរបស់យើងខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ